ជាពលរដ្ឋដែលរស់នៅក្នុងក្រុងបាត់ដំបងកំពុងតែមានការព្រួយបារម្ភចំពោះសុខភាពកូនចៅក៏ដូចជាសត្វពាហនៈរបស់ពួកគាត់នៅពេលដែលក្រុមឈ្មួញជាច្រើនបាននៅតែបន្តធ្វើស្កម្មភាពការយកអាចដីយ៉ាងកក្រិតកក្រៃបន្សល់នៅជំរឿនដីធំធំគួរឲ្យព្រួយបារម្ភ បតាមពជាពរដ្ឋបានដឹងថារណ្ដៅដីដ៏គួរឲ្យភ័យខ្លាចនោះគឺស្ថិតនៅក្នុងភូមិច្រាបក្រសាំងក៏ដូចជាភូមិអន្លង់វើដែលមានរហូតដល់ទៅ4ទៅ5កន្លែងនិងមានជម្រៅចាប់ពី7ម៉ែត្ររហូតដល់ទៅជាង10ម៉ែត្រឯណោះរណ្ដៅដីដ៏ជ្រៅជ្រៅនេះបានធ្វើឲ្យពួកគាត់ភ័យព្រួយយ៉ាងខ្លាំងនៅពេលដែលដល់រដូវវស្សា ដែលធ្វើឲ្យលងដល់មនុស្សក៏ដូចជាសត្វពាហនៈដែលចូលទៅកាន់ទីនោះដោយមិនដឹងខ្លួនក៏ដូចជាការបាក់ដីផ្ទះរបស់ពួកគាត់ផងដែរបតាមច្ចាអេសការអេសការបតើនឹងក្រុមឈ្មួញដែលធ្វើសកម្មភាពជីកកកាយដីជារដូវនោះបានថ្លែងថារណ្ដៅដីដែលពួកគេជីកនេះគឺបានទិញដីគេហើយបើមិនជីកឲ្យជ្រៅធ្វើម៉េចនឹងចំណេញ ហើយម្យ៉ាងទៀតការជីកនេះគឺពួកគាត់បានសុំច្បាប់ត្រឹមត្រូវដោយបានបង់លុយទៅឲ្យមន្ទីរក្នុងមួយម៉ែត្រគូបចំនួន4កដុល្លារពាក់ព័ន្ធទៅនឹងករណីនេះ ANN មិនអាចតាក់ទងសុំការបំភ្លឺពីលោកអ៊ីនម៉ៃដែលជាប្រធានរ៉ែនិងថាមពលខេត្តបាត់ដំបងបានទេដោយសារតែទូរស័ព្ទចូលច្រើនដងតែមិនមានអ្នកទទួល ការដែលមិនទទួលទូរស័ព្ទរបស់អ្នកសារព័ត៌មានបើតាមលោកអេងដែលជាឈ្មួញកែកដីធំជាងគេនៅក្នុងក្រុងបាត់ដំបងហើយក៏ជាមនុស្សដែលស្និទ្ធជាមួយនឹងលោកប្រធានមន្ទីរនោះផងដែរនោះបានលើកឡើងថាលោកប្រធានមន្ទីរគាត់មិនទទួលទូរស័ព្ទអ្នកកសែតទេព្រោះគ្មានបានប្រយោជន៍អីព្រោះអ្នកកសែតបានតែបង្ហោះនិងបានតែផ្សាយធ្វើការញុះញង់ ចាគាត់ថាអ្នកខ្សែអត់មានបានប្រយោជន៍អីឡើយយើងដាក់តាមនឹងទៅសម្ដីគាត់យ៉ាងម៉េចណាបាទគាត់មកចូលរួមចាតាមលោកអេងដែលជាឈ្មួញកាកដីធំនៅក្នុងក្រុងបាត់ដំបងក៏អ្នកសាព័ត៌មានគាត់ចង់ដឹងការស្រាយបំភ្លឺគាត់ណាគាត់ស្រាយបំភ្លឺយ៉ាងណាយើងក៏ដាក់ជូនតាមនឹងឥឡូវគាត់ដាក់ថាអញ្ចឹងយើងក៏តាមនឹងដែរទៅចាបាទ